ការពិតខាងវិទ្យាសាស្ត្រដែលមានចែងនៅក្នុងព្រះគម្ពីររបៀបមួយដែលយើងអាចដឹងយ៉ាងប្រាកដថាព្រះគម្ពីរចេញមកពីព្រះជាម្ចាស់គឺថាព្រះគម្ពីរបានបង្ហាញនូវការពិតខាងវិទ្យាសាស្ត្ររាប់ពាន់ឆ្នាំមុនពេលអ្នកវិទ្យាសាស្ត្ររកឃើញទៅទៀតបន្ទាប់ពីពេលព្រះគម្ពីរត្រូវបានសរសេរឡើងការពិតទី1សកលលោកទាំងមូលមានការចាប់ផ្ដើមមួយលោកុបាទចំពុក1ខ1កាលពីដើមដំបូងបង្អស់ព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីរយៈពេលរាប់ពាន់ឆ្នាំមនុស្សជាច្រើនគិតថាសកលលោកទាំងមូលកើតមានជារូបរាងរួចហើយប៉ុន្តែនៅដើមឆ្នាំ1900អ្នកវិទ្យាសាស្ត្ររកឃើញថាសកលលោកទាំងមូលមានការចាប់ផ្ដើមមួយបើសកលលោកទាំងមូលមានការចាប់ផ្ដើមមួយនោះវាត្រូវតែមានបបហេតុមានតែរដ្ឋានុភាពតែមួយគត់ដែលមានអំណាចគ្រប់គ្រាន់ដើម្បីនាំសកលលោកនេះចេញជារូបរាងបាននោះគឺព្រះជាម្ចាស់ការពិតទី2សកលលោកទាំងមូលបានរីកធំឡើងយោបចំពុក9ខ8ចែងថាព្រះអង្គបានលាតសន្ធឹងផ្ទៃមេឃដោយគ្មាននរណាជួយព្រះអង្គយាងនៅលើរលកសមុទ្រអេសាយចំពុកទី42ខ5ចែងថានេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះដែលបានបង្កើតនិងលាតផ្ទៃមេឃព្រះអង្គបានសន្ធឹងផែនដីនិងធ្វើអ្វីៗទាំងអស់កើតឡើងព្រះអង្គបានប្រទានដង្ហើមចេញចូលឲ្យសត្វលោកទាំងមូលនៅលើផែនដីហើយប្រទានជីវិតឲ្យអស់អ្នកដែលចរយាត្រានៅលើផែនដីនេះយេរេមៀជំពូក51ខ15ចែងថាព្រះអង្គម្ចាស់បានសូនផែនដីដោយរទ្ធានុភាពរបស់ព្រះអង្គព្រះអង្គបានបង្កើតពិភពលោកដោយព្រះប្រាជ្ញាញាណរបស់ព្រះអង្គព្រះអង្គបានលាតសន្ធឹងផ្ទៃមេឃដោយព្រះតម្រិះរបស់ព្រះអង្គនៅឆ្នាំ1929បណ្ឌិត Edward Hubble បានរកឃើញថាសកលលោកទាំងមូលរីកធំឡើងដែលកាលពីមុនការរកឃើញនេះមានមនុស្សជាច្រើនជឿថាផែនដីទាំងមូលមានទំហំដ៏ដែលការពិតទី3ព្រះអាទិត្យមានចលនាទំនុកដំកើងចំពុក19ខ4ដល់6បានចែងថាប៉ុន្តែសេចក្តីថ្លាថ្លែងរបស់វាត្រាច់ចរនៅលើផែនដីទាំងមូលហើយសំឡេងរបស់វាលាន់ឮរហូតដល់ជើងមេឃជាកន្លែងដែលព្រះជាម្ចាស់បានដំឡើងពន្លាសម្រាប់ព្រះអាទិត្យរីឯព្រះអាទិត្យក៏រះឡើងប្រៀបបីដូចជាកូនកំឡោះចេញមកសំពះផ្ទឹមនិងប្រៀបបីដូចជាវីរៈបុរសដ៏ខ្លាំងពូកែមួយរូបចេញមករត់ប្រណាំងដោយអសប្បាយព្រះអាទិត្យចរយាត្រាពីជើងមេឃម្ខាងទៅជើងមេឃម្ខាងទៀតគ្មាននរណាអាចបំបាំងកម្ដៅរបស់ព្រះអាទិត្យបានឡើយថ្មីនេះអ្នកវិទ្យាសាស្ត្របានរកឃើញថាព្រះអាទិត្យបានរំកិលក្នុងល្បឿន 828,000 គីឡូម៉ែត្រក្នុងមួយម៉ោងជុំវិញ Milky Way Galaxy អស់ពេលជាច្រើនឆ្នាំមនុស្សតែងតែគិតថាព្រះអាទិត្យមិនបានរំកិលទេការពិតទី4ផែនដីអណ្ដែតក្នុងលំហអវកាសយោបចំពុក26ខ7ចែងថាព្រះអង្គលាតត្រដាងទិសឧត្តរនៅលើអាកាសព្រះអង្គភ្ជួរផែនដីនៅលើលំហព្រះគម្ពីរយោបបានសរសេរឡើងប្រមាណជា3000ឆ្នាំមុនគ្រិស្តសករាជនៅឆ្នាំ1475លោក Copernicus បានរកឃើញថាផែនដីអណ្ដែតនៅក្នុងលំហអវកាសស្របពេលទៅនឹងអ្វីដែលព្រះគម្ពីរបានចែង
ចំពោះវប្បធម៌មួយចំនួនគេជឿថាផែនដីស្ថិតនៅលើខ្នងដំរីជាច្រើនដែលកំពុងឈរនៅលើខ្នងអណ្ដើកយក្សមួយឬពួកគេជឿថាព្រះអាឡាស់កំពុងតែលីផែនដីនៅលើខ្នងឬថាផែនដីត្រូវបានទ្រដោយដើមឈើយក្សធំមួយការពិតទី5សមុទ្រមានចរន្តទំនុកដំកើងចំពុក8ខ8ចែងថាព្រមទាំងបាសាបាសីនៅលើមេឃត្រីនៅក្នុងសមុទ្រនិងសត្វទាំងអស់ដែលរស់នៅបាតសមុទ្រនៅក្នុងឆ្នាំ1850 Matthew Murray រកឃើញថាមានចរន្តនៅក្នុងទឹកសមុទ្រការពិតទី6ប្រភពទឹកផុសនៅក្នុងសមុទ្រយោបចំពុកទី38ខ16បានចែងថាតើអ្នកធ្លាប់ទៅដល់ប្រភពទឹកសមុទ្រហើយធ្លាប់ដើរនៅក្នុងបាតមហាសាគរឬទេនៅមុនឆ្នាំ1970អ្នកវិទ្យាសាស្ត្រតែងតែគិតថាមហាសមុទ្រត្រូវចាក់បំពេញដោយទឹកភ្លៀងនិងទឹកទន្លេប៉ុន្តែទើបតែថ្មីៗនេះពួកគេរកឃើញថាមានប្រភពទឹកផុសនៅក្នុងសមុទ្រការពិតទី7ទូកធំរបស់ណូអេអាចអណ្ដែតទឹកបានលូកាបាទចំពុកទី6ខ14ដល់ខ16ចែងថាចូលអ្នកយកស្រឡៅមកធ្វើទូកមួយយ៉ាងធំហើយចែកទូកធំនេះជាច្រើនបន្ទប់ព្រមទាំងយកជ័រមកលាបផ្ចិតទាំងក្នុងទាំងក្រៅផងអ្នកត្រូវធ្វើដូចតទៅនេះទូកធំនោះមានបណ្ដោយ300ហត្ថទទឹង50ហត្ថនិងកម្ពស់30ហត្ថអ្នកត្រូវធ្វើដំបូលមួយដាក់ភ្ជាប់ពីលើទូកកម្ពស់1ហត្ថត្រូវដាក់ទ្វារទូកនៅផ្នែកខាងក្រោមកណ្ដាលនិងនៅផ្នែកខាងលើអ្នកជំនាញសាងសង់ទូកនៅសម័យទំនើបនេះបានសិក្សាពីការតាក់តែងធ្វើទូកធំហើយបានបញ្ជាក់ថាទូកធំណូអេអាចទប់ទល់នឹងកម្លាំងទឹករលករហូតដល់កម្ពស់30ម៉ែត្រមានការពិតខាងវិទ្យាសាស្ត្រជាច្រើនទៀតដែលមានចែងនៅក្នុងព្រះគម្ពីរដែលទើបតែថ្មីៗនេះត្រូវបានរកឃើញដោយអ្នកវិទ្យាសាស្ត្រសុភាសិតចំពុក25ខ2ចែងថាសេរីរុងរឿងរបស់ព្រះជាម្ចាស់ស្ថិតនៅលើគម្រោងការដ៏លាក់កំបាំងរីឯសេរីរុងរឿងរបស់ស្ដេចស្ថិតនៅលើសុភនិច្ឆ័យប្រសិនបើព្រះគម្ពីរត្រឹមត្រូវតាមការបង្ហាញពីការពិតខាងវិទ្យាសាស្ត្រជាច្រើនដែលអស់រយៈពេលរាប់ពាន់ឆ្នាំក្រោយមកទើបមនុស្សលោករកឃើញនោះយើងក៏អាចរឹតតែទុកចិត្តថែមទៀតអំពីសេចក្តីបង្រៀនពីព្រះជាម្ចាស់ពីព្រះយេស៊ូវគ្រីស្ទការសង្គ្រោះនិងពីស្ថានសួគ៌